ពីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃថ្ងៃនេះដែរខ្ញុំមាន website មួយវាលក្ខណៈថា website នេះគឺយើងអាចរកលុយបានហ្នឹងហើយគឺអាចរកលុយបានព្រោះខ្ញុំឃើញជនជាតិគេលេង website នឹងច្រើនមែនទែនជាមួយ website ហ្នឹងគឺ website នេះគឺវាយូរហើយតែសម្រាប់ដែលយើងអត់ទាន់ស្គាល់ហ្នឹងគឺ website គឺវាថ្មីសម្រាប់យើងអញ្ចឹងណាអូខេតោះឥឡូវគឺខ្ញុំប្រាប់ពីរបៀបចោះឈ្មោះឥឡូវចាំតិចតើខ្ញុំបាន screen សតទុកដែរឥឡូវខ្ញុំទៅចូលទៅក្នុងនេះសិនហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចនៅតាម link នៅខាងក្រោម description របស់ខ្ញុំខាងក្រោមហ្នឹងចុចទៅគឺខ្ញុំដាក់ link ហ្នឹងហើយចុចទៅគឺវាលោតតម្រងបែបនេះអូខេនៅពេលដែលខ្ញុំទលាក់ link នៅខាងក្រោមពុកម៉ែបងប្អូនទាំងគ្នាអាចចុចនៅខាងក្រោមទៅគឺវាចេញតម្រងបែបហ្នឹងអូខេហ្នឹងហើយនៅខាងលើគឺពុកម៉ែបងប្អូនទាំងគ្នាអាចដាក់ឈ្មោះរបស់យើងដាក់តែឈ្មោះបានហើយអូខេហ្នឹងហើយទី2គឺដាក់ Gmail ដែលយើងប្រើហងៃណាទី3គឺយើងដាក់ password អូខេដាក់ password ហើយក៏យើងចុចតាកន្លែងនេះទៅគឺនិយាយទៅគឺជាការស្រាច់គឺអត់មានអីទៀតទេហ្នឹងហើយអស់ហើយតែប៉ុណ្្នឹងនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចមកដល់តម្រងបែបហ្នឹងគឺវាលោតដល់តម្រងលេងអូខេនៅពេលដែលលោតដល់តម្រងលេងវាលោតដល់តម្រងបែបនេះហ្នឹងហើយអញ្ចឹងនៅពេលដែលចុះឈ្មោះភ្លាមហ្នឹងគឺវាឲ្យកន្លែងនេះវាឲ្យ50 spin អូខេដូចតែខ្ញុំបាន spin ហើយខ្ញុំបានលុយ1ដុល្លារជាង1ដុល្លារមកចុច21សេនអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាចង់ដឹងថាលុយប្រមាណដែលអាចដកបានចាំតិចនេះគឺវានៅអាកន្លែង Trade 3នេះពុកម៉ែបងប្អូនអ្នកគ្នាគឺនេះកន្លែង Trade 3ហ្នឹងហ្នឹងហើយហើយយើងចុចអាកន្លែងទី2នេះទៅហ្នឹងហើយយើងចុចទៅនេះគឺលួនសំទោសគឺលុយចំនួន100ដុល្លារគឺអាចដកចេញពីកម្មវិធីនឹងបានហ្នឹងហើយអូខេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាព្យាយាមតិចទៅគឺយើងនឹងទទួលបាន100ដុល្លារអញ្ចឹងគឺវាឲ្យ spin រហូតអានេះអញ្ចឹងវានេះចាំមិញខ្ញុំប្រាប់ហើយលើចាំតិចទៅសារស្វាមវា slow តិចហ្នឹងហើយហ្នឹងហើយនៅពេលនៅពេលពុកម៉ែបងប្អូនទាំងគ្នាមានអាកន្លែងនេះឃើញខ្ញុំលោតសូនដោយសារតែខ្ញុំអស់ហើយខ្ញុំអស់ដោយសារខ្ញុំ spinning វាអស់អញ្ចឹងហ្នឹងហើយឥឡូវខ្ញុំបានលុយចំនួនប៉ុណ្នេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាមានចំនួនអានេះវាលោតម៉ោងអូខេវាលោតម៉ោងនៅកន្លែងហ្នឹងចឹងលោតម៉ោងកន្លែងហ្នឹងពុកម៉ែបងប្អូនអ្នកគ្នាចុចទទួលយកកន្លែងនេះទៅហើយវាលោតមកកន្លែងនេះហើយចឹងលោតមកកន្លែងនេះយើងត្រូវធ្វើម៉េចហ្នឹងហើយយើងចុចកន្លែងនេះអូខេចុចកន្លែងនេះទៅគឺវារត់ហើយអូខេនៅពេលដែលរត់ទៅគឺវាលោតលុយចេញលុយយកឲ្យហើយអូខេចឹងយើងចុចតាអូខេទៅគឺវានឹងចេញហើយចឹងយើងនឹងសល់4ទៀតតែសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាទំចុះឈ្មោះគឺវាឲ្យ50 spin អូខេសម្រាប់ដែលយើងspin ទៅគឺយើងទទួលបានលុយឥឡូវចុចតែកន្លែងហ្នឹងទៅគឺយើងអាចទទួលបានលុយអូខេទទួលបាន1សេនទៀតចុចកន្លែងហ្នឹងទៀតទៅ
ហ្នឹងហើយងាយស្រួលឃើញហ៎គេលុយយើងឡើងរហូតអត់មានអីបាក់ទេយើងចុចឲ្យអស់ទៅគឺយើងអស់ហើយអូខេខ្ញុំបានអស់ហើយចុចអស់ហើយខ្ញុំទូបាន100,000ទៀតហ្នឹងហើយឥឡូវឡើងដល់1រៀលចុច77%អញ្ចឹងនៅពេលដែលយើងនេះដើរដល់អស់ម៉ោងនេះគឺយើងទូបាន5 spin ទៀតអូខេហ្នឹងហើយអញ្ចឹងយើងអា5 spin ទៀតគឺយើងអាចចុចឥឡូវនឹងជារៀងរាល់ម៉ោងអញ្ចឹងណាមួយម៉ោងចុចម្ដងអញ្ចឹងយើងអាចចុចយកលុយនឹងបានព្រោះឲ្យខ្ញុំឃើញប្រទេសគេអាចដកលុយបានច្រើនហ្នឹងហើយអាចដកលុយដោយសារតែគេគ្រប់ចំនួន100ដុល្លារអញ្ចឹងមួយថ្ងៃយើងអាចស្ពីងតែ2ដុល្លារក៏បានដែរបើស្អីយើងអត់ពេលទៅនេះអញ្ចឹងអង្គុយតែចុចហ្នឹងទៅយើងទូបានលុយហើយអូខេហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្ណឹងទេសម្រាប់ឲ្យពួកម៉ែបងប្អូនបងប្អូនទាំងនេះនិយាយទៅបានចេះអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្ណឹងទេហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលសមាជិកថ្មីដែលគាត់មិនទាន់បានជួយ like ហើយនឹងជួយ subscribe ហ្នឹងហើយកុំភ្លេចជួយ subscribe ហើយដាក់សញ្ញាដឹងដើម្បីទូបានវីដេអូរលុយជាមួយ channel KH Money Online ជារៀងរាល់ថ្ងៃអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយហ្នឹងហើយអរគុណច្រើន